បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះគឺយើងនឹងសិក្សាអំពីប្រភេទនៃកង់ដុងស្ទ័រគឺប្រភេទកង់ដុងរបស់ម៉ាស៊ីនត្រជាក់បន្តិចកង់ដុងនោះវាចែកចេញជាពីរប្រភេទរបស់ម៉ាស៊ីនត្រជាក់ទី1គឺប្រភេទកង់ដុងស្ទ័រកង់ដុងស្ទ័រមានតួនាទីសម្រាប់ផ្ទុកនិងផ្ទេរចរន្តសម្រួលដំណើរការដល់ប្រព័ន្ធបូប៊ីនម៉ូទ័រគ្រប់ប្រភេទកង់ដុងស្ទ័រមានពីរប្រភេទគឺទី1គឺកង់ដុងស្ទ័រអចិន្ត្រៃយ៍កង់ដុងឬក៏កង់ដុងបណ្ដាំទី2កង់ដុងស្ទ័រជំនួយដែលហៅថាឬក៏កង់ដុងដេម៉ារ៉ាហើយនេះគឺលម្អិតកង់ដុងស្ទ័រអចិន្ត្រៃយ៍កង់ដុងស្ទ័រអចិន្ត្រៃយ៍ទី1គឺកង់ដុងស្ទ័រអចិន្ត្រៃយ៍មានទម្ងន់ធ្ងន់បិទជិតស្លុងព្រោះនៅក្នុងវាត្រាំប្រេងដែលមិនឆ្លងចរន្តពីចំណុះរបស់វាគឺជា microfarad MFD តង់ខ្យងរបស់វាអាចស្មើ220 វ៉ុលឬខ្ពស់ជាងបើប្រើជាមួយម៉ូទ័រ110 វ៉ុលតង់ខ្យងរបស់វាត្រូវមានស្មើឬលើស100 វ៉ុលនេះគឺជារូបភាពជាក់ស្ដែងនេះកង់ដុងម៉ាស៊ីនត្រជាក់នេះ30មីក្រូនេះ30មីក្រូហើយវានេះគឺជាចំនួនលេខរបស់វា30មីក្រូ30មីក្រូបើយើងប្រៀបធៀបជាមួយម៉ាស៊ីនត្រជាក់គឺសម្រាប់ម៉ាស៊ីនមួយសេះកន្លះបូប៊ីនរបស់កុំព្យូទ័រម៉ូទ័ររបស់កុំព្យូទ័រគឺមួយសេះកន្លះ30បើមួយសេះគឺកង់ដុង25មីក្រូអញ្ចឹងវាអាចបូកដក 6% ហ្នឹងគឺកម្រិតលំអៀងរបស់វាហើយគឺសម្រាប់តង់ខ្យង370 វ៉ុល370 វ៉ុលហ្នឹងគឺវា maximum ជាមួយនឹងប្រើនៃចរន្ត220 វ៉ុលតែបើអ្នកត្រង់ចំណុចនេះគេថាតង់ខ្យងរបស់វាអាចស្មើ220 វ៉ុលឬខ្ពស់ជាងបើប្រើជាមួយម៉ូទ័រ110 វ៉ុលមានន័យថាយើងប្រើជាមួយម៉ូទ័រ110 វ៉ុលសម្រាប់កង់ដុងហ្នឹង110 វ៉ុលគឺ110 វ៉ុលវាអាចស្មើសំទោសអធិស្ឋានតង់ខ្យងរបស់វាអាចស្មើ220 វ៉ុលឬខ្ពស់ជាងបើប្រើជាមួយម៉ូទ័រ110 វ៉ុលតង់ខ្យងរបស់វាត្រូវស្មើឬលើស110 វ៉ុលន័យថាបើយើងប្រើជាមួយភ្លើង110អញ្ចឹងតង់ខ្យងរបស់វានេះតង់ខ្យងទៅនេះអាចស្មើ220ឬលើសនឹងឧទាហរណ៍នេះម៉ូទ័រទូចនេះវិញកង់ដុងទូចនេះវិញវា7មីក្រូបូកដក 10% ហើយកម្រិតលំអៀងវា 10% ហើយវាធន់នឹងសីតុណ្ហភាពពី25 អង្សាទៅ70 អង្សាព្រៃកង់វានេះ50ទៅ60 amp អញ្ចឹងតង់ខ្យងដែលអាចប្រើគឺកម្រិតវាគឺនេះ250 វ៉ុលឬក៏220 វ៉ុលតែបើស្រាប់
con đòn mà sinh chẹo vĩnh cứ 30 micro hay nè 370V tái khinh 370V nó mến tái bên tái với pra sạp tái tăng trong 220 hay của bé con đòn này cứ lụ riêng thông bên tái tôi để chấm nó bảo viết cứ tôi nhẹ 4 micro công rạch nằm yên viết 5% pra cho mỗi tăng chống 220 tái nè sầm rập motor viết cứ pra cho mỗi motor 220 bên tay tăng trong này cứ 370 xong chấm nàyបន្តទៀតចំណុចបន្តទៀតគឺខកងដង starter ជំនួយឬកងដងជំនួយណាកងដង starter បើអានេះកងដងអចិន្ត្រៃយ៍ឬក៏កងដងកងដងរ៉ាន់យើងហៅធម្មតាកងដងរ៉ាន់ឬក៏រ៉ាន់ capacitor ចំណុចខគឺកងដងជំនួយកងដង start មាន start capacitor ខកងដងជំនួយកងដង starter ជំនួយមានទម្ងន់ស្រាលមិនបិទទេព្រោះវាមិនត្រាំប្រេងហើយចំណុចរបស់វាគិតជា microfarad MFD តង់ខ្យងរបស់វាគិតដូចកងដង starter ចិនត្រៃដែរតង់ខ្យងរបស់វាគឺវាគិតដូចនឹងកងដងរ៉ាន់ដែរហើយកងដង start ហ្នឹងគឺមានតម្លៃធំគឺក្នុងន័យនេះគេប្រាប់យើងថាពីទម្ងន់ហើយចំណុចហើយនឹងតាមចង់ដែលត្រូវប្រើប្រាស់តែសូមបន្ថែមត្រង់ចំណុចលើសនឹងបន្តិចគឺកងដង start ហ្នឹងគឺវាប្រើសម្រាប់start របស់ start នៅ motor compressor ឬក៏ល្បឿនកង្ហាររបស់យើងពេលចាប់ផ្ដើមដំណើរការដំបូងឬក៏ motor របស់យើងគឺនេះចំណុចរបស់វានេះ1800 microfarad ហើយអាខាងនេះវិញគឺ1200គឺធំមែនទេនេះ1800ដែរស្រាប់កុំព្យូទ័រយើងនេះថា30 micro ឬក៏25 micro មួយសេះកន្លះហ្នឹងអញ្ចឹងបើវាឡើងដល់1800វាអាចលើសពីនឹងច្រើនប៉ុន្តែមូលហេតុខុសគ្នាត្រង់ណាភាសាកងដងរ៉ាន់ហ្នឹងគឺវាដើររហូតគឺវាជំនួយ motor compressor យើងរហូតអញ្ចឹងបើយើងអត់ដាក់ទេវាអាចដើរអត់រួចឬក៏វាខ្សោយបើសិនជា compressor យើងធូរអត់មានហ្គាសអីចឹងវាដើររួចវាអាចដើររួចតែបើមានហ្គាសច្រើនស្ពីតខ្លាំងគឺដើរអត់រួចហើយកងដង start នឹងវិញគឺវាជំនួយពេលវាចាប់ផ្ដើម start ដំបូងដេប៉ាដំបូងហើយវា start ដំបូង1 វិនាទីឬក៏2 វិនាទីនោះអញ្ចឹងវាគោះទៅមក plate គោះមកប៉ុបប្រឡែងវិញអញ្ចឹងអ្នកដំណើរការបន្តគឺកងដងរ៉ាន់កងដង start ហ្នឹងតម្លៃវាធំមែនឧទាហរណ៍តង់នេះ
chợ mấy ơi về ba thế trong mình này thà về về stand tập bộ cứ dừng về ba mình này là về nhẹ nhẹ motor còn phải sao rồi nhẹ motor dưới nhẹ ta một tốc nước ôi motor nó bị nhẹ ôi vừa thấy về play về một tuần thì biết cứ đau một stand nó cứ đau làm nào cá về tập bộ stand đau nhẹ một thế thấy play cháu tờ với hay bị play cháu tập phần năng tuần thì bao nhiêu chợ miền ấy thì còn đăng sơ cứ ở hay nhưng mình đây miền đập phần năng ấy ba giờ miền chấm ngò lấy ảnh comment xả số nâng kéo hay chăm mình tỏ pin đi tiếp trong năng bằng hành ở cao cả thứ tay còn năng chạy đài đậm lòng từng ca pra từng ở hay xong chạy thì cứ con đồng phết ấy bởi nhưng chuột chạy đài rồi ngay cứ tràn pra nơi chỉ mùi thờ tu tự có còn mình sợ bỏ tu tự có cứ tràn pra tràn mà sân chạy cái pra đấy tại pra xâm nhập mà sân thông anh vì sẽ cái là được rồi thì chẳng của một cái chỗ bây sẽ vì sẽ là một cái chỗ thông nó cứ ra đây chìm núi đang from na cả và xong ở con sập cả tạm ăn từ sana ở video này và xong complete chơi người ta chơi subscribe nơi channel bọc nhầm không đâm bay từ ban video thay và mi bay hai chục ngàn ấy cơ xong comment được hàng cào nhầm rong trăm cái reply to xong ở con